ត្រូវស្រីកញ្ញាចន្ទជាទីមេត្រីលោកអ្នកច្បាស់ជាជ្រាបដូចមកហើយតើតង់ទៅនឹងអត្តបទចំណេះដឹងទូទៅដែលនិយាយពីពិភពលោកប្រាំរយឆ្នាំក្នុងសម័យអាណានិគមចាប់ពីភាពមួយរហូតដល់ភាពប្រាំពីរថ្ងៃនេះសូមមកវារំអស់លោកអ្នកមកទទួលជ្រាបជាមួយនឹងអត្តបទចំណេះដឹងទូទៅភាគទី8ដែលនិយាយតេតងទៅនឹងព្រឹត្តិការណ៍សម័យអាណានិគមរបស់ប្រទេសឥណ្ឌូនេស៊ីវិញម្ដងឥណ្ឌូនេស៊ីក៏ធ្លាប់ស្ថិតនៅក្រោមនឹមអ
នៅ គ្រិស្តសករាជ 1511 នាវិកជនជាតិព័រទុយហ្គាល់ម្នាក់ មាន ឈ្មោះ Afonso de Albuquerque បាន ធ្វើ ដំណើរ ចេញ ពី ប្រទេស ឥណ្ឌា មក ដល់ ប្រទេស ឥណ្ឌូនេស៊ី ជា លើក ដំបូង ដែល កាល នោះ ឥណ្ឌូនេស៊ី មាន ឈ្មោះ ថា នគរ Majapahit ក្រោយ មក de Albuquerque ក៏ បាន ក្លាយ ជា ទេសាភិបាល ព័រទុយហ្គាល់ គ្រប់ គ្រង នៅ នគរ Majapahit នេះ តែ ម្ដង ក្នុងពេលត្រួតត្រានៅនគរនេះ ព័រទុយហ្គាល់ បានបន្ត កាន់កាប់ ទីប្រជុំកោះ ដទៃទៀត នៅជុំវិញ តំបន់នោះ មានដូចជា អាណាចក្រ ម៉ាឡាកា និង ច្រក ម៉ាឡាកា ច្រក សុនដា កោះ ស៊ូម៉ាត្រា កោះ បូណេអូ កោះ ជ្វា និង កោះ មូឡុក ជា ដើម ដោយ ពួកគេ បាន នាំ យក គ្រឿង ទេស ជា ច្រើន ទៅ លក់ នៅ ទ្វីប អឺរ៉ុប ដែលព្រះរាជាណាចក្រហូឡង់កំពុងពង្រីកអំណាចកាន់តែខ្លាំងឡើងនោះ នៅ គ្រិស្តសករាជ 1602 ជនជាតិហូឡង់បានបង្កើតក្រុមហ៊ុន United Dutch East India ដើម្បីគ្រប់គ្រងផ្លូវធ្វើដំណើរទៅកាន់ទ្វីបអាស៊ី ក្រុមហ៊ុននេះបានមកដល់ប្រជុំកោះឥណ្ឌូនេស៊ីជាលើកដំបូង តាមរយៈការធ្វើពាណិជ្ជកម្មជាមួយរដ្ឋនានានៅតាមតំបន់ឆ្នេរ នៅ គ្រិស្តសករាជ 1619 ក្រុមហ៊ុន United Dutch East India ក៏បានសម្រេចនៅបំណងរបស់ខ្លួន ដោយបានកាន់កាប់កំពង់ផែ ជំនួស ពួក ព័រទុយហ្គាល់ បានស្ទើរតែទាំងស្រុង ជាពិសេស បានធ្វើជំនួញ ដោយផ្ដាច់មុខ នៅក្នុងតំបន់មហាសមុទ្រ Pacific និងមហាសមុទ្រ ឥណ្ឌា ជំនួស ពួក ព័រទុយហ្គាល់ វិញ ក្រោមការគ្រប់គ្រងរបស់ពួកហូឡង់ គេឃើញថា វិស័យ សេដ្ឋកិច្ច នៅ កោះ ស៊ូម៉ាត្រា ក្នុង រយៈពេល ជាង 30 ឆ្នាំ ដំបូង នោះ មាន ការ ផ្លាស់ ប្ដូរ គួរ ឲ្យ កត់ សម្គាល់ ស៊ូម៉ាត្រា បាន ក្លាយ ជា អ្នក ផ្គត់ ផ្គង់ ថ្នាំ ជក់ ដ៏ ធំ បំផុត និង មាន គុណភាព ល្អ ដាច់ គេ នៅ ក្នុង ចំណោម ប្រទេស ផ្គត់ ផ្គង់ ថ្នាំ ជក់ ដទៃ ទៀត ក្រោយ រក ឃើញ កំណប់ ប្រេង ដោយ ពួក ហូឡង់ មក នោះ កោះ ស៊ូម៉ាត្រា នេះ ក៏ បាន ក្លាយ ជា ប្រភព ប្រេង ដ៏ សំខាន់ របស់ ក្រុមហ៊ុន ហូឡង់ ក្នុងពេលដែលអង់គ្លេសចូលមកដល់អាស៊ីអាគ្នេយ៍នៅ គ្រិស្តសករាជ 1811 ក្រុមហ៊ុនឥណ្ឌាបូព៌ារបស់អង់គ្លេសបានគ្រប់គ្រងកោះជ្វារបស់ឥណ្ឌូនេស៊ីទាំងស្រុង ហើយបានតែងតាំងទេសាភិបាលម្នាក់ ឈ្មោះ Thomas Stamford Raffles ឲ្យមកគ្រប់គ្រងតំបន់កោះជ្វារួមជាមួយអាណាចក្រ Malacca ក្រោយមក
ទេសាភិបាលរ៉ាហ្វលបានសហការគ្នាជាមួយព្រះចៅស៊ុលតង់នៃរដ្ឋប៉ាឡេបាំងដើម្បីបណ្ដេញពួកហូឡង់ចេញពីកោះជ្វានិងបង្ខំឲ្យស៊ុលតង់ប៉ាឡេបាំងព្រមស្ថិតនៅក្រោមអាណាព្យាបាលអង់គ្លេសថែមទៀតអង់គ្លេសចូលមកបានផ្លាស់ប្ដូរសង្គមនិងធ្វើឲ្យជីវភាពរស់នៅរបស់ជនជាតិជ្វាកាន់តែល្អប្រសើរជាច្រើនដូចជាឈប់ឲ្យមានវណ្ណៈទេសកោឈប់ឲ្យលែងលបាញ់ស៊ីសងនិងជួយផ្នែកវិជ្ជសាស្ត្រដូចជាការចាក់វ៉ាក់សាំងការពារជំងឺអុតតូចជាដើមប៉ុន្តែមិនបានប៉ុន្មានអង់គ្លេសក៏ប្រគល់កោះជ្វាឲ្យទៅហូឡង់វិញតាមរយៈសន្ធិសញ្ញាសន្តិភាពមួយចំណែកឯអាណានិគមជប៉ុនបានចូលមកត្រួតត្រាឥណ្ឌូនេស៊ីក្នុងខែមីនាគ្រិស្តសករាជ1942ពេលមកដល់ដំបូងជប៉ុនបានទទួលស្វាគមន៍ពីសំណាក់ជនជាតិឥណ្ឌូនេស៊ីដោយពួកគេបានទទួលឯករាជ្យពីហូឡង់ថែមទាំងជក់ចិត្តនឹងពាក្យស្លោករបស់ជប៉ុនដែលនិយាយថាជប៉ុនគឺជាពន្លឺនៃទ្វីបអាស៊ីមិនយូរប៉ុន្មានជនជាតិឥណ្ឌូនេស៊ីបានសិក្សាឃើញថាពួកគេគឺជាអ្នករងគ្រោះពីការគំរាមកំហែងប្រមាថមាក់ងាយខ្លាំងបំផុតពីសំណាក់ពួកជប៉ុនទៅវិញទេទោះជាយ៉ាងនេះក្តីក៏គោលនយោបាយគ្រប់គ្រងរបស់ជប៉ុនបានផ្ដល់ផលចំណេញក្នុងរយៈពេលវែងដល់ឥណ្ឌូនេស៊ីដែរជប៉ុនបានប្រមូលផ្ដុំយុវជនឥណ្ឌូនេស៊ីផ្ដល់ការវឹកវើផ្នែកយោធាដើម្បីជួយច្បាំងជប៉ុនទប់ទល់នឹងកម្លាំងត្រួតត្រាជាថ្មីពីសំណាក់កងកម្លាំងហូឡង់នៅចន្លោះគ្រិស្តសករាជ1945ដល់1949ជប៉ុនបានដោះលែងមេដឹកនាំជាតិនិយមពីពន្ធនាគារក្នុងនោះក៏មានលោកស៊ូការ៉ាណូផងដែរក្នុងលក្ខខណ្ឌគ្រប់គ្រងកិច្ចការសង្គ្រាមក្រោយសហរដ្ឋអាមេរិកទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូ២គ្រាប់ទៅលើប្រទេសជប៉ុនសង្គ្រាមនៅតំបន់ប៉ាស៊ីហ្វិកក៏ត្រូវបញ្ចប់រីឯលោកស៊ូការ៉ាណូនិងមេដឹកនាំជាតិនិយមជាច្រើនអ្នកក៏បានប្រកាសឯករាជ្យជាឯកតោភាគីដូច្នេះសាធារណរដ្ឋឥណ្ឌូនេស៊ីក៏បានចាប់បដិសន្ធិឡើងនៅថ្ងៃទី17ខែសីហាគ្រិស្តសករាជ1945ប៉ុន្តែព្រះរាជាណាចក្រហូឡង់បានច្រានចោលការប្រកាសឯករាជ្យនេះដោយអះអាងថាខ្លួននៅមានសិទ្ធិគ្រប់គ្រងឥណ្ឌូនេស៊ីដោយភាពស្របច្បាប់ហូឡង់បានចាប់ផ្ដើមដំណើរការគ្រប់គ្រងឥណ្ឌូនេស៊ីសាជាថ្មីនាពេលកណ្ដាលគ្រិស្តសករាជ1946លុះដល់គ្រិស្តសករាជ1949កិច្ចព្រមព្រៀងមួយត្រូវបានសម្រេចឡើងជាចុងក្រោយរវាងសាធារណរដ្ឋឥណ្ឌូនេស៊ីនិងព្រះរាជាណាចក្រ Netherlands ឬ Holland ដែលជាការបញ្ចប់សង្គ្រាមនិងបញ្ចប់អាណានិគម Holland លើប្រទេសឥណ្ឌូនេស៊ីកម្មវិធីនេះឧបត្ថម្ភដោយ Acelida Mobile ធ្វើប្រតិបត្តិការដោយមិនចាំបាច់ចេញពីគេហដ្ឋាន។